សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែទស្សនានៅ Channel YouTube Hell Inform ទាំងអស់ជាទីមេត្រីហើយសម្រាប់វីដេអូនេះដែរខ្ញុំបាទសូមលើកយកនៅចំណេះដឹងថ្មីមួយដែលពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃដើមកញ្ឆែតមកចែកជូនបងប្អូនសម្ដាប់និងបានដឹងថាតើដើមកញ្ឆែតមួយមុខនេះវាមាននៅអត្ថប្រយោជន៍ច្រើនបែបណាទៅដល់សុខភាពរាងកាយរបស់យើងបាទជាការពិតណាស់បើយើងនិយាយអំពីដើមកញ្ឆែតវាគឺជាប្រភេទរុក្ខជាតិមួយប្រភេទដែលដុះនៅលើទឹកដើមរបស់វាព័ទ្ធជុំវិញទៅដោយស្នោសសរីឯដើមនេះវាមានរាងជាសរសៃសរសៃស្លឹករបស់វាមានសងខាងដើមកញ្ឆែតច្រើនដុះនៅតាមប្រឡាយទឹកត្រពាំងនិងទន្លេកញ្ឆែតត្រូវបានគេយកទៅធ្វើជាបន្លែសម្រាប់មុខម្ហូបជាច្រើនមុខហើយធ្វើឲ្យមុខម្ហូបមានឱជារសឈ្ងុយឆ្ងាញ់និងផ្ដល់ថាមពលទៅដល់រាងកាយថែមទៀតផងប៉ុន្តែអ្វីដែលពិសេសជាងនេះទៅទៀតកញ្ឆែតត្រូវបានគេប្រើប្រាស់ធ្វើជាឱសថនៅក្នុងការព្យាបាលជំងឺជាច្រើនមុខបានយ៉ាងមានប្រសិទ្ធភាពខាងក្រោមនេះខ្ញុំនឹងធ្វើការរៀបរាប់អំពីគុណប្រយោជន៍ដ៏អស្ចារ្យជាច្រើនដែលបានមកពីដើមកញ្ឆែតរួមមានដូចជា 1. ដើមកញ្ឆែតមានសមត្ថភាពព្យាបាលនៅជំងឺគ្រុនពោះវៀនក្រពះដែលរ៉ាំរ៉ៃបានយ៉ាងមានប្រសិទ្ធភាព 2. ដើមកញ្ឆែតប្រើជាឱសថរំងាប់ការឈឺចាប់ដោយគ្រាន់តែដាក់បញ្ចូលកញ្ឆែតទៅក្នុងមុខម្ហូបប្រចាំថ្ងៃហើយទទួលទានជាប្រចាំនឹងធ្វើឲ្យធូរស្បើយពីបញ្ហាឈឺចាប់បានផងដែរ 3. ដើមកញ្ឆែតជួយព្យាបាលនៅជំងឺគេងមិនលក់ប្រសិនបើជាលោកអ្នកមាននៅបញ្ហាគេងមិនលក់លោកអ្នកគ្រាន់តែទទួលទាននៅកញ្ឆែតនឹងធ្វើឲ្យអ្នកមានអារម្មណ៍ស្ងប់និងគេងលក់ស្រួល4. ដើមកញ្ឆែតជួយព្យាបាលការកើតមុនដើមកញ្ឆែតមាននៅសមត្ថភាពនៅក្នុងការព្យាបាលបញ្ហាកើតមុនដោយគ្រាន់តែបុកពូតយកទឹកមកលាបនៅលើផ្ទៃមុខនឹងធ្វើឲ្យមុខស្រស់ស្អាតនិងព្យាបាលនៅបញ្ហាកើតមុនបានយ៉ាងមានប្រសិទ្ធភាពថែមទៀតផងបាទជាចុងក្រោយនេះសម្រាប់ Channel Hell Inform នឹងស្វែងរកនៅចំណេះដឹងថ្មីៗល្អល្អដែលពាក់ព័ន្ធទៅនឹងសុខភាពដើម្បីចែករំលែកជូនទៅដល់ពុកម៉ែបងប្អូននៅឱកាសក្រោយក្រោយទៀតដូច្នេះប្រសិនជាពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តទៅលើ Channel Hell Inform សូមជួយ Subscribe ម្នាក់មួយហើយចុចលើសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗល្អល្អជាបន្តទៀតទៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា